ឬអត់ថ្ងៃអាទិត្យតែងតែមានគណៈកម្មការកិត្តិយសរបស់យើងជាប្រចាំចំនួន3រូបបាទគឺមានបងសិដ្ឋាមានបង BIG និងអ្នកនាងខ្ញុំតែនៅក្នុងសប្តាហ៍នេះគឺខុសប្លែកពីរាល់សប្តាហ៍ដែលគណៈកម្មការរបស់យើងមានតែមួយគណៈកម្មការចិនត្រៃណាតែយើងមានគណៈកម្មការពិសេសដើម្បីអង្គុយចិត្តគាត់ហើយធ្វើឲ្យគាត់សប្បាយចិត្តនៅក្នុងសប្តាហ៍នេះគឺយើងរៀបចំជាអាចនិយាយថាជាសប្តាហ៍ពិសេសមួយសម្រាប់បងអិតសិដ្ឋាដូច្នេះសូមស្វាគមន៍ដល់គណៈកម្មការរបស់យើងគឺបងអិតសិដ្ឋាបាទបាទលោកស្រីនាងកញ្ញាទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទខ្ញុំបាទសូមអនុញ្ញាតបាទដល់មកកាយគោរពនិងជំរាបសួរលោកស្រីនាងកញ្ញាកំពុងតែមានអារម្មណ៍ឯកោបងទាំងពីរនៅលើឆាកថារៀបចំពិសេសខ្ញុំជឿទេឥឡូវខាងឆ្វេងខាងស្ដាំអត់មានរលីងបាទមានតែម្នាក់ឯងមែនតែម្នាក់ឯងមានបងប្អូនយើងជួយលើកទឹកចិត្តថាមែនអត់ជួយកម្លាំងចិត្តខ្ញុំផងបាទអញ្ចឹងថ្ងៃនេះបានសេចក្តីថាទោះទាយខុសទោះទាយត្រូវគឺតែម្នាក់ឯងទេចាអូយកំសត់ឥឡូវបងសិដ្ឋាមានអារម្មណ៍យ៉ាងណាទៅបន្ទាប់ពីអត់មានគណៈកម្មការជាដៃគូដូចជាបងញងដូចជាបង BIG អញ្ចឹង lonely អូ lonely តែដល់មិនបងបាទចុះឯកាមើលតែម្នាក់ឯងចាស្វាប្រែថាប៉ុន្តែយ៉ាងណាក៏យើងមានបងអូនទាំងពីរសម្រាប់សន្ទនាគ្នាដែរសុខសប្បាយជាទេបងសុខសប្បាយបងជាពិសេសនៅពេលដែលបានឃើញមុខបងរាល់សប្តាហ៍សុខសប្បាយមែនតើមានដាក់ទំនាយថាថ្ងៃហ្នឹងចាញ់ទៀតអត់ដាក់ទំនាយទេព្រោះខ្ញុំដឹងថាបងនឹងចាញ់អូចាត្រង់ញៀនហ្មងចាព្រោះខ្ញុំមកដល់អត់ដែរដាក់ទំនាយបងឯងហើយក៏ឲ្យមានចេតនាចង់ធ្វើបាបបងជួយថាដែរព្រែជួយជាកម្លាំងចិត្តបងប្អូនណាព្រោះយើងប្រុសនៅសល់តែ2នាក់ឯនេះបាទមិនដឹងថាសប្តាហ៍នេះគឺការរៀបចំកម្មវិធីរបស់យើងយ៉ាងណាប៉ុន្តែយើងព្រួតគ្នាបានអត់វិធីការនេះតែមួយបាទជើងចូលចុះបាទស្រឡាញ់អូចូលទៅមិនរួយបើប្រែទៅចូលការពារហ្នឹងពីមុននឹងធ្វើពិធីកធ្វើអ្នកចម្រៀងបាត់មានកដែរទេលើប្រែច្រៀងតាមក្លឹបអូនយកកន្ត្រៃបងតិចច្រៀងតែ3ថ្ងៃគឺក្លឹបហ្នឹងបាត់ហើយព្រោះពេកមែនទេហើយចឹងកាលអូនអាយុប្រហែលឆ្នាំកាលហ្នឹងខ្ញុំអាយុប្រហែល3ឆ្នាំអញ្ចឹងគ្រូក្បាលអូនចងចាំឡចងចាំចងមានចងចាំទេកាលអូន3ឆ្នាំគេវាយអូន3ក្បាលមិនចាំទេអត់ចាំផងបន្ទាប់ពីដេកចិត្តមកលែងចាំរហូតអូចឹងអូនឆ្លាតណាចឹងហើយនឹកអញ្ចឹងបងនឹកឃើញអាណិតណាកំសត់មែនពីអ្នកឪពុកមីណាបាទជីកូនឆាលីជ្រៀងហៅថាយើងរំលឹកថ្ងៃបុណ្យឪពុកគ្រួសារថ្ងៃទិវាលោកឪពុកចាអរគុណច្រើននៅក្នុងសប្តាហ៍នេះសូមជម្រាបថាយើងនឹងមានការចូលរួមពីគណៈកម្មការរបស់យើងពិសេសហើយក៏មានការចូលរួមពីដណាគយុពិសេសគឺសិតតែស្រីស្អាតទាំងអស់សូមស្វាគមន៍នៅគណៈកម្មការពិសេសទី1របស់យើងគឺកញ្ញាបេនីយ៉ាសូមជេថ្ងៃស្អែកជាជាងវ័យប្រែប្រួលអារម្មណ៍ចុកអួលស៊ូធ្ងោមិនហ៊ានចេញស្ដីចាំស្នេហ៍ចាំមនុស្សម្នាក់ប្រើចិនកិនផ្ដាំស្នេហ៍ថ្មីចាំអិនណៃវ័យស្អីកិនម្នាក់ឯងគេមិនខ្វល់ស្គាល់តែចិត្តខ្លួនឯងបេះដូងអ្នកផ្សេងហួងហើយគ្រាន់ជាល្បិចកលស្រលរេចង់ទេរេរំតាមខ្យល់គ្មានទុំនេដូចចិនគេបំពេនៅអារម្មណ៍ក្បត់ហត់ណាស់ยังចំស្ងួនហត់ណាស់នឹងលួងខ្លួនឯងមើលស្ងួនសំឡាថ្លែងតែឈុតដដែលអូពេលនឹងអើយអូកអូពេលនឹងអើយបោកក្រោយស្រីទៀតហើយអារម្មណ៍ចង់ក្រោយចង់ប្រាប់ណែអើយគុំត្រឡប់ប្រយឲ្យចិត្តអូនឈឺយេស៊ូមកបាទមីស៊ូអូនបាទនឹងគណៈកម្មការទី1មិនដែរបងសិដ្ឋាតែអ្នកភ្លេងរាល់សប្តាហ៍លេងយូរជាងផលសប្តាហ៍នោះនិយាយពីស្គរនិយាយពីវ័យមហាវ័យនិយាយដំបងណានិយាយតាមត្រង់មានអារម្មណ៍ថាដឹងអញ្ចឹងរវល់ដូច BIG ហើយនឹងស្រីញងដែរហើយមិនចឹងបងព្រោះមានអារម្មណ៍ឯកោដូចនិយាយអញ្ចឹងណាដល់ឃើញគណៈកម្មការទី1មកជំនួសម្នាក់អញ្ចឹងអារម្មណ៍ហាក់ដូចជាពិបាកថ្លឹងថ្លែងនិងពិបាកស្មានព្រោះថានៅការទូទីទៀតកូនស្ដាប់នៅផ្ទះលឺមិនចឹងណាប្រពន្ធលឺតាមថាហ្នឹងយើងនិយាយអីគាត់លឺចឹងអី
ហើយដល់ពេលជួបគណៈកម្មការរបស់យើងក្នុងសប្តាហ៍នេះដែលគាត់ស្អាតល្បីដល់ពេលចឹងមានអារម្មណ៍មិនដែរមានអារម្មណ៍ថាទោះទីនេះដឹងញ័រមិនតែមកញ័រដៃញ័រជើងទេណាញ័រមាត់និយាយមិនត្រូវដឹងតែចាញ់ច្រាបគេហ្មងទី1គឺសម្រាប់បើចាញ់ច្រាបចាញ់រាប់ទឹកតែថ្ងៃហ្នឹងបាទហើយជំនួសកញ្ញាចាញ់បាទមិនដែរសុខសប្បាយទេចាសុខសប្បាយបាទរវល់នឹងការងាររវល់ដែរឥឡូវពាក្យច្រើនថតឲ្យសម្អាងការនិងស្ពតបាទចាតែនៅក្នុងសប្តាហ៍នេះធ្វើជាគណៈកម្មការទៅតែងខ្លួនបែបយុវវ័យហ្នឹងហើយព្រោះអីសុំទោសណាបងខ្ញុំលោកពូគាត់បងគាត់វាងវ័យជាងជ្រែលអញ្ចឹងយើងខ្លាចទៅតាមនឹងដែរគាត់ទាញខ្ញុំអត់បានអញ្ចឹងអូខ្លាចអូបានអីតែខ្លាចចាស់តាមបងទេគាត់រៀនច្បងអញ្ចឹងយើងក្មេងយើងត្រូវធ្វើខ្លួនក្មេងតាមហ្នឹងអូយឈឺប្រហែលដល់សប្តាហ៍ធ្លាប់តែសម្ដែងដើមម៉ូដអីចឹងតែដល់ពេលក្នុងសប្តាហ៍នេះអត់មកធ្វើគណៈកម្មការមានអារម្មណ៍ប្លែកពីរាល់ដងរៀងប្លែកចាព្រោះឡើងកលិបឡើងកលិបរាល់ដងត្រឹមតារាកិត្តិយសហើយនឹងបាទគេចង់បានន័យថាពេលដែលយើងឡើងធ្វើជាគណៈកម្មការគឺអាយុយើងរៀងច្រើនហើយមកគេឲ្យធ្វើគណៈកម្មការអរគុណបងប្រែងអរគុណជួយគ្នាណាឥឡូវសូមទៅអង្គុយជាគណៈកម្មការចិត្តស្រ័យរបស់យើងបាទសូមអញ្ជើញបាទយើងនៅសាគណៈកម្មការពិសេសមួយរូបទៀតគឺកញ្ញាថនស្រីណៃបាទចាសូមអញ្ជើញមួយណាទាំងអស់ទាំងអស់បងថាទាំងអូបងមែនហើយមែនហើយបងហើយនោះឡងเขาតែដងចិត្តស្រីពួកគ្នាទេស្រីខ្លាំងស្មុនស្នេហ៍មិនគិតទីក្លាប្រែកបាត់ស្នេហ៍មែនស្រីរាប់ម៉ានសែនគឺមិនមែនតែគ្នាទេបងទឹកមុខស្រស់ស្រាយជាងមុនតែជាមានការងារច្រើនចាការងារច្រើនល្វើក៏ច្រើនហើយសុបាយក៏ច្រើនបាទចាគាត់ក៏ជាធ្វើមកថាអើយខ្ញុំតាំងពីចាស់ទៅយើងមិនសូវចូលចិត្តស្រីក្មេងធ្លាប់គណៈកម្មការដៃគូជាមួយគ្នាឥឡូវមកគណៈកម្មការអង្គុយទៅទឹមគ្នាហើយម្លឹងបច្ចេកគ្នាទីនេះគិតមកយើងម៉ានេះអូនប្រហែលអូនឃើញសេណៃចឹងចង់ទេបាទចង់ទេចង់អីបងចង់ទៅកំភ្លៀងហ៎អត់ទេចង់ត្រូវកំភ្លៀងទៅចង់ទេបើចង់ត្រូវកំភ្លៀងចង់ទេចង់ធ្វើការជាមួយគ្នាទោះគាត់លេងកំ pl ែងនៅចុងក្រោយវគ្គនៅក្នុងកម្មវិធីអូឡាឡាជាមួយគ្នាដែរតើគាត់មកកែនិយាយដើម្បីឲ្យត្រូវវិញអូនឯងមកធ្វើគណៈកម្មការវិញហ៎បងទៅធ្វើជាវិធីកវិញពួកអីបងរត់គាត់ចាស់ហើយណាស៊ីគ្នាជួយបងបងសិថាចង់និយាយថាខ្ញុំអាយុ31ហើយទោះបីជាប៉ុណ្ណឹងក៏ខ្ញុំមិនចំណាយមួយក្មេងៗដែរក៏ប៉ុន្តែគាត់ថាខ្ញុំមិនដឹងអ្នកខ្លះចិត្តនៅក្នុងចិត្តស្រឡាញ់គ្នាប៉ុន្តែកម្ពស់វាមិនដល់ចាពីណាកម្ពស់មិនដល់អូសាកដោះស្បែកជើងមើលទៀបជាងខ្ញុំទេគេមិនវាស់នារីហើយនឹងបរោះនៅពេលដែលនារីដោះស្បែកជើងទេអញ្ចឹងបរោះសង្ហាគេវាស់នៅពេលដែលស្ត្រីពាក់ស្បែកជើងហើយនៅតែខ្ពស់ជាងមិនគេហៅថាសង្ហាយល់ទេអូនមើលស្មាអូនស្មាគេផងអូនខ្ញុំអត់មានមើលស្មាផងខ្ញុំមើលអាវមើលអាវគេស្អាតជាងអាវខ្ញុំអូនណាប្រយ័ត្នអ្នកភ្លេងច្រៀងបទមើលភ្នែកហ្នឹងហើយឥឡូវនៅក្នុងសប្តាហ៍នេះតម្រូវឲ្យគាត់គឺថាត្រូវធ្វើគណៈកម្មការបានន័យថាសាមគ្គីគ្នាត្រូវនិយាយលេងជាមួយគ្នាជាមួយនឹងបងសិដ្ឋាប៉ុន្តែគាត់ធ្វើការជាមួយនឹងបែនយ៉ាងពីមុនមកហ៎ចាគាត់ធ្វើការអីទេកម្មវិធីពេញចិត្តអត់ថ្ងៃមុនអញ្ចឹងហ៎ចាអត់ធ្លាប់ធ្វើសំណងមួយគ្នាអីនិយាយអត់ទេការងាររៀងមានតិចឯងប៉ុន្តែនិយាយដើមគេរៀងច្រើនចេញទៅថាការងារមួយដែរហត់មាត់បាទឥឡូវសូមអញ្ជើញនៅគណៈកម្មការពិសេសរបស់យើងទៅកាន់តុវេទិកាចាអូនចេញអង្គុយអូនបាទឥឡូវសប្តាហ៍នេះបងសិដ្ឋាត្រូវបានគណៈកម្មការស្រីស្អាតទាំងពីរគឺថាអង្គុយអមចាំមើលគាត់មានពាក្យអីត្រូវនិយាយទៅចែកគ្នាព្រឺរោមរួញខ្លួនអស់ហើយហ្នឹងឥឡូវតោះទុកពេលវេលាឲ្យគណៈកម្មការទាំង3ទៅចែកគ្នារយៈពេល5នាទីទៅចែកពីអីក៏បានដែរយ៉ាងអើយចាបងមិញការងារអាចកបាំងជាមួយបងបែននេះទៅអត់ទេយ៉ាងនៅក្រៅអាសានិយាយគ្នាហើយយ៉ាងពេលខំមកហៅឡូយ៉ាងអញ្ចឹងសេណៃចាយ៉ាងមិញធ្វើកាយអាចកបាំងមួយគ្នាពីរនាក់ហ្នឹងចាមិញហ្នឹងភាសាគ្នារឿងធ្វើមិន selfie ស្អាតនៅក្រោយមិញហើយធ្វើមិនលាបលេថែសម្ផស្សឲ្យសព្រោះឃើញមាននិយានសនោះសួរម្នាក់នោះរឿងលាបលេចាអូនធ្វើមិនបានស្បែកសស្អាតខ្ញុំរកឲ្យម៉ោង5ភ្លឺអង្គុយម្នាក់ឯងលាបលេ2នាក់ជំនាញផ្ទះ
គួយលៀបលេគ្នាទៅវិញទៅមក ហើយ ចឹ ឡើ ង យចូលបន្ទប់បងអង្គុយមើលបងលៀបលេអី បាទបើណាបើចង់ស្អាតធ្វើដូចខ្ញុំ ធ្វើម៉េចអូន បលឹមឡើង ណែខាងនេះគេអ្នកសួរ ហេឃើញមិនតែនិយាយតែពេលឲ្យគណៈកម្មការ ធីកសុំនិយាយសិន ម៉ោងទៀត ខ្ញុំអាចនិយាយសិនបានទេ បានដែរ បលឹមឡើងធ្វើដូចខ្ញុំបលឹមឡើងមក7ព្រឹកដាំទឹកក្តៅជាមួយទឹកឃ្មុំហូបឃើញសាច់ខ្ញុំលោកអើយហឹកដបងចឹងហើយតែយូរទៅសដូចបែងចឹង ចឹងហ៎ បាទអត់ទេបលឹងបងសិដ្ឋាពងស៊ីតកៅទឹក ចាហើយឥឡូវរវាងស្រីណៃហើយនឹងបេននេះយ៉ាង បាទ អូយ បើថាស្រឡាញ់ សំ ចូល ណួរ ចិត្ត មួម៉ៅធ្វើឲ្យគេឆ្លុះគ្នាមក អត់អីគាត់គុំបង រវាងស្រីណៃហើយនឹងបេននេះយ៉ាង បាទ ពណ៌សម្បុរគេស្អាតដូចគ្នាប៉ុន្តែខណៈសម្បុរមួយយ៉ាងម្នាក់មួយខ្មៅស្អែមទៅចាមួយសចឹងទៅ សខ្មៅសខ្មៅស ចា ខ្មៅស ឥឡូវខ្មៅហើយនឹងសយកមួយណាព្រោះគេពាក់អាវមួយសមួយក ខ្មៅ ញ្ញាសៃណៃសបល់ទឹកឃ្មុំ បែបគេរបៀបត្រេមុខបែបហានីអញ្ចឹងណា ចំណែកឯកញ្ញាបេននីយ៉ាងសបល់គាត់បែប សណ្ដែក បែប សៀ បង ង ប្អូនវាមិន សណ្ដែកសៀងសណ្ដែកសៀង មិនស្ដាយណ៎ស្ដាយសៀង បាទ វាដូច Spectro អត់ទេសណ្ដែកសៀង Spectro ស អត់ទេណាមិនសស្គូទេ បើចឹងគួរចង់ញ៉ាំ ហ្នឹងហើយ ចា ប៉ុន្តែបើសិនជាត្រីបើសិនជាសាច់វិញញ៉ាំអត់កើតទេព្រោះឲ្យឆៅតោះតែឆ្អិនសិនព្រោះកាលណាសឲ្យវាឆៅ អត់ទេសៃម៉ាន់មានសមានក្រហមតា មិនបង្អាប់មិនយ៉ាងមកសង្ ឥឡូវ ស័យ បង ក្នុង ឥឡូវ ចិត្ត បងនិយាយមើលបងសិ ណ ថា ងហើយ អឺការសម្រេចចិត្តបែប ហេតុម៉េច នេះ ក៏ ណា អត់ហ៊ានមើលមុខតួស្រីអញ្ចឹងហ្នឹង ការសម្រេចចិត្តបែបនេះបងចង់សួរយោបល់បងអូនស្រីវិញតើ ចា៎ បងអូនគិតថាបងយកសម្បុរបែបណាទៅផ្សំនឹងវ័យបងហើយនឹងរូបរាងរបស់បង គេពាក្យចាស់លោកថាខ្មៅគូស មាន ល្អ ញោម គូ ហើយ អាក្រក់ មានញោម ដូច្ ហើ នេះ យ គាត់ថាបងសិដ្ឋាគាត់សបល់រឿងខ្មៅ កិច្ច បន្ រួ តិច ចទេ គាត់ប្រកាសជាស្រឡាញ់ស្រីដែលសនោះមកតាមចិត្តខ្ញុំ លុយមានសម្រាប់តែមួយចាន បាទ សាកមួយខ្វះមួយសាកចាហួយចោលសង្ខ្យាបើអញ្ចឹងធ្វើមិនទៅខ្ញុំ អត់ទេខ្ញុំចាស់ហួយក៏សាកនំគមក៏ស្អាតដែរបងបើស្អាតដូចគ្នា ចឹងបើចិត្តតែជាប់ញយហ្នឹងណា ជាប់អី ជាប់ប៉ុស នោះហើយ បងនៅម៉ៃ ខាង វិញ ក្រោម ហើយជាប់ហើយ បងមានថាអី ជាប់ធ្វើការរហូតហ្នឹងហើយ ច្រើនចឹងច្រើនតែអត់ច្រើនអត់សាវ៉ាច្រើនពេក មិនមែនទេព្រោះថាបំណងតែមួយទេប៉ុន្តែដល់តែអ្នកលក់មានពីរអ្នកសម្រស់ដូចគ្នាហើយបង្អែមក៏មានរសជាតិផ្អែមដូចគ្នា ចា អើយ និយាយមិនតាន់ភ្លួងដឹងផ្អែមកោតនេះ បើថាទៅចូលដល់វគ្គតែកំណាប់ឥឡូវសួរចិត្តកញ្ញាស៊ីណៃវិញបើចិត្តដែលខ្លួនឯងស្រឡាញ់មនុស្សប្រុសបែបណាដែរ បើខ្ញុំវិញខ្ញុំចូលចិត្តស្រឡាញ់មនុស្សប្រុសបែបវ័យកដាចំណាស់ដូច យេហើយកពូ សាច់មិញហ្នឹងសាច់អស់ពីចិត្តអ អ ត់ រេបងសិដ្ឋា ហើ គាត់ យ និ ក៏សាច់ យាយ ជើងអស់ តានិយាយឲ្យចង់ដឹងចំណាប់អារម្មណ៍គាត់តទៀតសិនហើយរូបរាងការស្លៀកពាក់អីយ៉ាងម៉េចដែរ ស្លៀកពាក់លក្ខណៈមិន អាវរបៀបម៉េចសាច់កណាត់ឬក៏អាវរបៀប ណាត់ យោអាវសាច់កណាត់ទៀតអើយ ចា ហើយមិនទៀត ខោកាត់កាត់រៀងអីចឹងណាបង បើសិដ្ឋាឈរខ្ញុំឈរតិចមើល ស ខោ ក់បែបរួញ ខោ ពីដីអីតិច អេ ហ្នឹងហើយហ្នឹងហើយ អូយបធូ បាញ់ចំហ៎ អើយ ហ្នឹងហើយមិនទៀតអូន កុំប្រអាប់ ចា គាត់ រាប់អស់អូន គាត់ឆាប់អន់ចិត្តតែប្រអាប់គាត់មួយម៉ាត់ពីរម៉ាត់ទៀតខឹងឡើយ ហើយកពស់ខ្ញុំសុំកពស់ខ្ញុំក៏បានដែរអត់ អត់ទេម៉ែត្រចិត្ត3ម៉ែត្រចិត្ត3 អូពោះជាងចំបដ ாய் ឥឡូវសួរកញ្ញាបែនយ៉ាងវិញស្រឡាញ់បរោះបែបណាចូលចិត្តបរោះបែបណាដែលរាប់អានគឺជីវិតប្រុសបាទ សម្រាប់ចិត្តរបស់ខ្ញុំខ្ញុំឆ្លាញ់មនុស្សសខ្ពស់ អូខុយបងខុយ ហាយខ្លះប៉ុន្តែបើសិនជាអត់បងស៊ីថាហ្នឹងហើយខ្ញុំយក អូ អូយ ព្រួតគ្នាមកពីនេះ បងថា អ្នក ឡើ ឯ យ ងយកជើងអស់ហើយ បាទទស្សនិកជនទាំងអស់គ្នាពីកម្មវិធីពេញចិត្តឬអត់ថ្ងៃអាទិត្យជុំទី4របស់យើងសូមអនុញ្ញាតសម្រាប់បន្តិចសិនបន្តិចទៀតយើងជួបគ្នាវិញបាទ